មានសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិច្រើនណាស់មិនថាតែធ្វើភារកិច្ចអ្វីសុទ្ធតែបង្កើតកម្រៃឲ្យដល់គាត់ជានិច្ចសេដ្ឋីរូបនេះមានកូនទាំងអស់6នាក់មានប្រុស3នាក់និងស្រី3នាក់សមាជិកគ្រួសារម្នាក់នៅជាមួយគ្នាប្រកបដោយសុភមង្គលរហូតមកបណ្ដាទ្រព្យសម្បត្តិដែលសេដ្ឋីមាននោះក៏មានចំនួនសត្វពាហនៈដែលគាត់ចិញ្ចឹមនៅជាមួយគ្នានោះដែរមានដូចជាអូតគោលាពពែនិងចៀមសត្វទាំងនេះនៅពេលលក់ចេញទៅណាម្ដងវាក៏នាំសំណាងអាក្រក់មកកាន់គ្រួសាររបស់លោកយ៉ាងច្រើនដោយភាពជាអ្នកមានទ្រព្យសេដ្ឋីក៏ទទួលបន្ទុកចាត់ការអ្វីៗដែលមាននៅក្នុងគ្រួសារយ៉ាងខ្ជាប់ខ្ជួនធ្វើឲ្យលោកក្លាយជាមនុស្សមានបញ្ញាយល់ដឹងរឿងគ្រប់យ៉ាងម្យ៉ាងទៀតពេលដែលសេដ្ឋីមានបន្ទុកច្រើនបែបនេះលោកក៏ត្រូវអត់ធន់នឹងការប្រើកម្លាំងក៏ដូចជាបញ្ហាសុខភាពរបស់លោកផ្សេងការលះបង់ចំពោះការងារនេះតាក់ទងនឹងការបានកម្រៃនិងការខាតកម្រៃជារឿយៗមកដែលជាហេតុធ្វើឲ្យលោកមើលឃើញភាពផ្លាស់ប្ដូរគ្រប់ពេលវេលានិងធ្វើឲ្យលោកចេះសម្របខ្លួនបានទៅតាមហេតុការណ៍អាក្រក់ៗដែលបានកើតឡើងនៅថ្ងៃមួយក៏មានហេតុការណ៍អាក្រក់ៗកើតឡើងនៅក្នុងគ្រួសាររបស់គាត់មានបរិសុទ្ធដែលជាអ្នកបម្រើសេដ្ឋី4នាក់ដែលបានចាត់ឲ្យទៅធ្វើភារកិច្ចផ្សេងៗគ្នានោះបានរត់ប្រញាប់ត្រឡប់មករកសេដ្ឋីវិញលុះពេលមកដល់គ្រប់គ្នាក៏ប្រញាប់ប្រាប់ដំណឹងឲ្យលោកសេដ្ឋីបានជ្រាបជាបន្ទាន់អ្នកទី1បានជម្រាបថាសូមជម្រាបលោកសេដ្ឋីខ្ញុំមានដំណឹងអាក្រក់ចង់ប្រាប់ឲ្យលោកបានជ្រាបគឺមានចោរចូលមកប្លន់គោនិងលាដែលលោកបានប្រគល់ឲ្យពួកខ្ញុំទៅឃ្វាលនោះអស់ហើយពួកខ្ញុំបានតតាំងអស់ពីសមត្ថភាពដែរតែមិនអាចតតាំងនឹងពួកចោរបានខ្ញុំនឹងគ្នាក៏ប្រញាប់រត់មកប្រាប់ដំណឹងដល់លោកក៏មិនដោយឲ្យពួកវាគៀគោនឹងលាទៅអស់ហើយសេដ្ឋីបានស្ដាប់រឿងអាក្រក់ដែលកើតឡើងហើយបែរជាមានទឹកមុខធម្មតាមិនញាប់ញ័រចំពោះរឿងរ៉ាវដែលបានឮព្រមទាំងបាននិយាយដោយមនុស្សដែលបានដឹងមុនថាប៉ុណ្ណឹងមិនអីទេកុំខូចចិត្តអីចំណែកអ្នកបម្រើទី2នៅពេលឃើញបរិសុទ្ធទី1ប្រាប់ដំណឹងដល់សេដ្ឋីចប់ហើយក៏បាននិយាយឡើងថាសូមជម្រាបលោកសេដ្ឋីខ្ញុំក៏មានដំណឹងអាក្រក់មកប្រាប់ដល់លោកដូចគ្នាដែររឿងគឺវាអញ្ចេះខណៈពេលដែលខ្ញុំកំពុងតែគៀងហ្វូងពពែទៅឃ្វាលនោះក៏មានខ្យល់ព្យុះបក់មកចំហ្វូងពពែទាំងនោះធ្វើឲ្យពពែងាប់ទាំងអស់មានតែខ្ញុំមួយទេដែលអាចរួចជីវិតពីសេចក្តីស្លាប់មកបាននេះសេដ្ឋីក៏ឆ្លើយទៀតថាអញ្ចឹងក៏មិនបាច់ខូចចិត្តអ្វីដែរបន្ទាប់មកអ្នកបម្រើទី3នៅពេលបរិសុទ្ធទី2និយាយចប់ក៏ប្រញាប់រាយការណ៍ដោយទឹកមុខបង្កប់ទៅដោយភាពភ័យខ្លាចថាសូមជម្រាបលោកសេដ្ឋីខណៈពេលដែលខ្ញុំកំពុងឃ្វាលអូតក៏មានពួកចោរសម្រុកចូលមកប្លន់អូតរបស់លោកទៅទាំងហ្វូងខ្ញុំនឹងគ្នាមិនអាចតតាំងជាមួយនឹងពួកចោរបានឡើយបានត្រឹមតែរត់មកជម្រាបឲ្យលោកបានដឹងក្នុងហេតុការណ៍ដែលបានកើតឡើងប៉ុណ្ណោះសង្ឃឹមថាលោកប្រហែលជាអភ័យទោសដល់ពួកយើងដែលមិនអាចរក្សាសម្បត្តិរបស់លោកបានសេដ្ឋីក៏បន្តទៀតថារឿងនេះក៏មិនចាំបាច់ខូចចិត្តអ្វីដែរនៅពេលបរិសុទ្ធទី3រាយការណ៍ចប់បរិសុទ្ធទី4បានឈរស្ងៀមព្រោះចង់ប្រាប់ឲ្យលោកសេដ្ឋីបានដឹងតែគំនិតមួយទៀតខ្លាចលោកធ្វើចិត្តមិនបានប៉ុន្តែដល់ឃើញសេដ្ឋីសម្លឹងមកចំខ្លួនដូចជាត្រូវការចម្លើយក៏ព្រមនិយាយឡើងថាសូមជម្រាបលោកសេដ្ឋីមុននឹងខ្ញុំនិយាយខ្ញុំសូមឲ្យលោកធ្វើចិត្តឲ្យបាននឹងណសិនព្រោះរឿងដែលខ្ញុំចង់ប្រាប់នេះជារឿងដែលគ្មាននរណាចង់គិតនិងមិនចង់ឲ្យវាកើតឡើងឡើយសេដ្ឋីក៏ឆ្លើយថាមានរឿងអ្វីក៏ថាមកមិនបាច់បារម្ភយើងទេអ្នកបម្រើទី4ក៏ប្រាប់ថាគឺវាយ៉ាងនេះមុននឹងខ្ញុំមកទីនេះខ្ញុំនៅក្នុងហេតុការណ៍ដែលកូនរបស់លោកទាំងអស់កំពុងញ៉ាំអាហារជប់លៀងជាមួយនឹងមិត្តភ័ក្តិនៅក្រោមដើមពោធិ៍ក្បែរមាត់ច្រាំងទន្លេខណៈពេលដែលគេកំពុងតែជប់លៀងសប្បាយស្រាប់តែមានការបាក់ដីនៅម្ដុំនោះដែលជាហេតុធ្វើឲ្យកូនរបស់លោកនិងមិត្តភ័ក្តិរបស់គេត្រូវបានទឹកហូរបក់បោកគួរយកទៅបាត់ស្រមោលអស់ខ្ញុំបានហៅគ្នាទៅតាមរកតាមខ្សែទឹកហើយប៉ុន្តែរកយ៉ាងណាក៏រកមិនឃើញដែរខ្ញុំគិតថាកូនរបស់លោកប្រហែលជាបាត់បង់ជីវិតស្លាប់អស់ហើយបានស្ដាប់ដំណឹងអាក្រក់ទាំងអស់ចប់ទៅទោះបីមានសភាពភ្ញាក់ផ្អើលខ្លះក្តីនៅពេលបានស្ដាប់ឮថាកូនទាំងអស់ត្រូវស្លាប់នៅគ្រាជាមួយគ្នាលុះពេលតាំងសតិបានលោកក៏សម្ដែងអាកប្បកិរិយាធម្មតាថាអ្វីគ្រប់យ៉ាងដែលបានកើតឡើងជារឿងដែលអាចទទួលយកបានលុះអ្នកទាំង4ឃើញសេដ្ឋីមិនសម្ដែងការរន្ធត់ចំពោះហេតុការណ៍ដែលបានកើតឡើងក៏កើតការសង្ស័យជាខ្លាំងថាហេតុអ្វីលោកធ្វើចិត្តបានចំពោះរឿងអាក្រក់
đã cho mộtក្នុងគ្រួសាររបស់លោកនៅពេលសួរបែបនេះសេដ្ឋីក៏និយាយដោយអ្នកដែលបានអប់រំចិត្តថានៅពេលដែលយើងកើតមកក្នុងលោកនេះការពិតដែលយើងត្រូវតែទទួលគឺយើងកើតមកត្រឹមតែខ្លួនទទេប៉ុណ្ណោះគ្មានអ្វីនឹងជាប់ខ្លួនយើងមកឡើយមនុស្សយើងកើតមកហើយនាំគ្នាស្វែងរកអ្វីផ្សេងដែលមាននៅលើពិភពលោកដ៏ធំនេះអ្នកខ្លះរកតាមកម្លាំងរបស់ខ្លួនតែចុងក្រោយក៏គ្មានអ្នកណាអាចនាំយកអ្វីដែលមាននៅជាប់ខ្លួនបានឡើយដូច្នេះនៅពេលដែលហេតុការណ៍អាក្រក់កើតឡើងទាំងអ្នកដទៃឬទាំងយើងផ្ទាល់ក៏គ្មានសិទ្ធិអង្វរករអ្វីឲ្យកើតឡើងដោយដែលយើងត្រូវការបានទាំងអស់នោះទេក្រៅពីការស្វែងយល់និងព្រមទទួលការពិតនិងធ្វើចិត្តដើម្បីយល់នៅអ្វីដែលកើតឡើងហើយយើងនឹងមានអារម្មណ៍ថាគ្រប់យ៉ាងដែលកើតឡើងមិនមែនកើតឡើងដើម្បីឲ្យយើងត្រូវយកឬត្រូវកាត់ទុកទៅជាមួយដោយប្រការណាមួយឡើយពិតណាស់ប្រសិនបើយើងស្វែងយល់ពីការពិតក្នុងរឿងការផ្លាស់ប្ដូរបានយល់ពីភាពមិនពិតប្រាកដគ្រប់អ្វីផ្សេងនិងរៀនសម្របខ្លួននៅពេលដែលអ្វីគ្រប់យ៉ាងមិនបានដូចដែលយើងបានសង្ឃឹមមិនថាយើងជួបហេតុការណ៍អាក្រក់បែបណាក៏ដោយចិត្តដែលបានដឹងការពិតនិងចេះសម្របខ្លួនតាមដែលវាកើតរមែងត្រទ្រង់ឲ្យយើងតម្រង់ទៅរកសេចក្តីសុខបានជានិច្ចនិងហេតុការណ៍ដែលផ្លាស់ប្ដូរជាញឹកញាប់នោះជួយបង្រៀនជីវិតរបស់យើងឲ្យចេះស្រឡាញ់ខ្លួនឯងដោយមនុស្សដែលឃើញពីគុណតម្លៃនៃជីវិតព្រមទាំងបង្រៀនឲ្យយើងចេះប្រើសតិចំពោះរឿងដែលយើងបានជួបប្រទះដូចនេះហើយមិនថាហេតុការណ៍ដែលបានកើតឡើងល្អឬអាក្រក់យ៉ាងណាយើងជាអ្នកបានផលកម្រៃជានិច្ចព្រោះវាជួយធ្វើឲ្យសតិបញ្ញារបស់យើងកាន់តែឆ្លាតឡើងថែមទៀត